Bà, khi bà xong chùm riêng xu đòi phục mày bọn bộ lúc chết chúng ta nâng bì mất ngó. Đây là tên ta này dùng tạm đàn sạp bộ đồng biến. Nâng chùm này đang xem xin tam sân cùng YouTube. Chị thị cực nâng chị thị mẹ trầy. Khá nông khả nạ bì này đá, khi bà. Mình ảnh bọt bộ đồng biến ổn trại chết mũi, đã mình chùm nọt trường thả. Chị lực đầm bốn, khá nông chù đà ra. Đà ra complain đó là bày bà chăm bà tì thay lục. Khúm chăn chún, bàn tà tùl mô rà nạ phí bài. Bà, tay mô nâng chú là khlâm xa này ạc bọt bò rà mìn. Xong bốc máy bóng bốn chú cho subscribe. Làm bày tà tùl bàn bò rà mìn thamay thamay. Đà ra khâm phai anh là bày thái. Khá nông rương nệ bọt đàl mần đài chú nè. Lúc khúm chăn chún, bàn tà tùl mô rà nạ phí bài. Đòi xa chú mươi COVID-19. Khá nông với học sập bày chú nằm. នេះយប់ថ្ងៃទី 29 ខែមេសាឆ្នាំ 2021 គូបញ្ជាក់ដែរថាតារាកំប្លែងឃុំច័ន្ទឈុនបានឆ្លងកូវីដ-19 កាលពីពេលថ្មីៗកន្លងទៅហើយភ្លាមៗលោកក៏ត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់កាលពីយប់ថ្ងៃទី 22 ខែមេសាកន្លងទៅនេះ គណៈកូនស្រីរបស់តារាសម្ដែងលោកឃុំច័ន្ទឈុនបានចេញមុខនិយាយពីស្ថានភាពរបស់ឪពុកក្រោយឆ្លងជំងឺកូវីដ-19ថាពេលនេះលោកកំពុងតែមានស្ថានភាពធ្ងន់ធ្ងរគួរឲ្យព្រួយបារម្ភខ្លាំងរហូតត្រូវរុញចូលបន្ទប់សង្គ្រោះបន្ទាន់ទៀតផងបើតាមកូនស្រីរបស់តារាកំប្លែងខាងលើ ជំងឺកូវីដ-19 បានកំពុងវាយលុករាងកាយឪពុកនាងយ៉ាងខ្លាំងបណ្ដាលឲ្យសួតរបស់គាត់រលាកហើយលោកឃុំច័ន្ទឈុនក៏មានបញ្ហាខ្សោយតម្រងនោមផងដែរបន្ទាប់ពីបានដឹងពីអាការៈរបស់តារាកំប្លែងខាងលើតារាថៃជាច្រើនបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងនិងបាននាំគ្នាចូលរួមលើកទឹកចិត្ត ជូនពរដល់លោកឃុំច័ន្ទឈុនឆាប់បានជាសះស្បើយឡើងវិញគូរំលឹកដែរថាតារាកំប្លែងលោកឃុំច័ន្ទឈុនបានឆ្លងកូវីដ-19 កាលពីពេលថ្មីៗកន្លងទៅហើយភ្លាមៗលោកក៏ត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យក្រោយមកភរិយារបស់លោកក៏ត្រូវបានរកឃើញបានឆ្លងជំងឺនេះដូចគ្នាដែរ គណៈកូនរបស់តារារូបនេះវិញមិនមានវិជ្ជមាននោះទេលោកឃុំច័ន្ទឈុនបានកើតនៅថ្ងៃទី 5 ខែមករាឆ្នាំ 1949ទីកន្លែងកំណើតស្ថិតនៅក្នុងខេត្តព្រះនគរស្រីអយុធ្យាគាត់បានចូលសិល្បៈថៃនៅឆ្នាំ 1683 រហូតដល់បច្ចុប្បន្នដែលស្លាប់ ស្នាដៃសម្ដែងក្នុងសិល្បៈរបស់គាត់ច្រើនមែនទែនខ្សែភាពយន្តដែលគាត់សម្ដែងទទួលបានការគាំទ្រស្ទើរតែគ្រប់រឿងតែម្ដងបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា